តើនៅណាម្នាក់ចង់ជួបរឿងខូចចិត្តទុកសោករួមរិតគិតគិតមិនស្រឡាញ់ចិនដេកសុកសុកត្រូវគេចូលមកដាស់ដាស់ឲ្យភ្ញាក់យកទុកស្នេហាមកឲ្យបន្ទោសខ្លួនឯងមិនអាចបន្ទោសទេត្រូវបន្ទោសគេអ្នកផ្ដើមចូលឆ្លងឆ្លើយដំបងល្អណាស់តែអាក្រក់ចុងក្រោយគឺធ្វើឲ្យខ្ញុំស្គាល់ឈឺចាប់ជាអ្វីស្នាដៃស្នេហាចែកស្នេហ៍ឲ្យគេមាសមេតុងបងទីណាពេលបងថាអូនខឹងធ្វើមិនដឹងធ្វើមិនលឺសរសើរនឹងអូនធ្វើបានមិនខ្វល់ថាបងត្រូវឈឺមិនអាចទ្រាំនៅលឺឈឺចាប់បន្តតុងធ្វើខំហើយកុំឡើយតាប្រាប់គេបងជាស្នេហ៍ដែលមិនស្មោះជំនួសឲ្យខ្លួនឯងល្អលើលោកនេះកម្មពៀពិតមានមែនត្រូវសាងល្អកុំប្រឹងបន្តទុំវើមិនស្មោះត្រង់អូនគង់ឈឺចាបណាម្នាក់ចង់ជួបរឿងខូចចិត្តទុកសោករួមរិតគិតគិតមិនស្រឡាញ់ចិនដេកសុកសុកត្រូវគេចូលមកដាស់ដាស់ឲ្យភ្ញាក់យកទុកស្នេហាមកឲ្យបន្ទោសខ្លួនឯងមិនអាចបន្ទោសទេត្រូវបន្ទោសគេអ្នកផ្ដើមចូលឆ្លងឆ្លើយដំបងល្អណាស់តែអាក្រក់ចុងក្រោយគឺធ្វើឲ្យខ្ញុំស្គាល់ឈឺចាប់ជាអ្វីស្នាដៃស្នេហាចែកស្នេហ៍ឲ្យគេមាសមេតុងបងទីណាពេលបងថាអូនខឹងធ្វើមិនដឹងធ្វើមិនលឺសរសើរនឹងអូនធ្វើបានមិនខ្វល់ថាបងត្រូវឈឺមិនអាចទ្រាំនៅលើឈឺចាប់បន្តទុំធ្វើខំហើយកុំឡើយតាប្រាប់គេបងជាស្នេហ៍ដែលមិនស្មោះជំនួសឲ្យខ្លួនឯងល្អលើលោកនេះកម្មពៀពិតមានមែនត្រូវសាងល្អកុំប្រឹងបន្តទុំធ្វើមិនស្មោះត្រង់អូនគង់ឈឺចាប់ចែកស្នេហ៍ឲ្យគេមាសមេតុងបងទីណាពេលបងថាអូនខឹងធ្វើមិនដឹងធ្វើមិនលឺសរសើរនឹងអូនធ្វើបានមិនខ្វល់ថាបងត្រូវឈឺមិនអាចទ្រាំនៅលើឈឺចាប់បន្តទុំធ្វើខំហើយកុំឡើយតាប្រាប់គេបងជាស្នេហ៍ដែលមិនស្មោះជំនួសឲ្យខ្លួនឯងល្អលើលោកនេះកម្មពៀពិតមានមែនត្រូវសាងល្អកុំប្រឹងបន្តទុំធ្វើមិនស្មោះត្រង់អូនគង់ឈឺចាប់ចែកស្នេហ៍ឲ្យគេមាសមេតុងបងទីណាពេលបងថាអូនខឹងធ្វើមិនដឹងធ្វើមិនលឺ
សរសើរនឹងអូនធ្វើបានមិនខ្វល់ថាបងត្រូវឈឺមិនអាច